តើបងប្អូនធ្លាប់ឆ្ងល់ទេស្លាបយន្តហោះមើលទៅទន់ឬអាចបត់បានទាំងនេះវាមិនមែនជាកំហុសទេវាគឺជាការរចនាដោយចេតនាដើម្បីយន្តហោះហោះបានសុវត្ថិភាពនិងមានប្រសិទ្ធភាពខ្ពស់ហើយមូលហេតុសំខាន់ដែលនាំវិស្វករផលិតយន្តហោះដែលមានសភាពស្លាបទន់មានដូចជា1ទប់ទល់នឹងខ្យល់ការរញ្ជួយពេលយន្តហោះហោះជួបខ្យល់ខ្លាំងឬរញ្ជួយស្លាបអាចបត់បន្តិចដើម្បីស្រូបយកសម្ពាធប្រសិនបើស្លាបរឹងពេកវាអាចបាក់បាន2ដើម្បីកាត់បន្ថយការបែកបាក់ស្លាបដែលអាចបត់បាននឹងចែកសម្ពាធទៅទូទាំងផ្ទៃស្លាបមិនឲ្យកម្លាំងប្រមូលផ្ដុំនៅចំណុចតែមួយដែលនាំឲ្យចំណុចនោះកើនឡើងសម្ពាធដែលធ្វើឲ្យស្លាបអាចបាក់បាន3ប្រសិទ្ធភាពក្នុងការហោះហើរការបត់ស្លាបបន្តិចធ្វើឲ្យស្លាបអាចសម្របទៅនឹងលំហូរខ្យល់បង្កើត lift និងកាត់បន្ថយ drag 4សម្ភារៈទំនើបយន្តហោះសម័យថ្មីឧទាហរណ៍ដូចជា Boeing 787 Dreamliner ប្រើ carbon fiber ដែលមានទម្ងន់ស្រាលតែអាចបត់បានល្អនិងមាំជាងដែកចាស់ៗទៀតសំណួរតើវាអាចមានបញ្ហាសុវត្ថិភាពដែរឬទេប្រសិនបើស្លាបត្រូវបានផលិតឡើងដោយមានសភាពទន់បែបនេះចម្លើយគឺអត់ទេមុននឹងដាក់ឲ្យប្រើស្លាបត្រូវបានសាកល្បងដោយកម្រិតខ្លាំងជាងស្ថានភាពពិតអាចបត់បានខ្លាំងណាស់ដោយមិនបាក់នេះស្លាបទន់ស្មើនឹងសុវត្ថិភាពនិងបច្ចេកវិទ្យាខ្ពស់មិនមែនជាបញ្ហានោះទេសូមអធ្យាស្រ័យរកកំហុសខុសឆ្គងទាំងឡាយបើសិនជាចង់បានវីដេអូថ្មីកុំភ្លេចជួយចុច follow និងចុច subscribe.